សន្និជនយើងងាកទៅចាប់អារម្មណ៍សហព័ន្ធទូកានូនឹងរអិងកម្ពុជាឃើញថាជំរើសជាតិថ្ណាលរបស់សហព័ន្ធបានប្រមូលផ្ដុំវគ្គហាត់ឡើងវិញហើយបន្ទាប់ពីឈប់សម្រាប់កូវីដ19អឺឈប់សម្រាប់ពីជំងឺកូវីដ19រយៈពេលជាង3ខែហើយនៅព្រឹកមិញនេះគឺត្រូវបានអាយដមបណ្ឌិតជីប៊ុនហេងបាននាំយកសម្ភារៈនិងសម្ភារៈវគ្គហាត់មួយចំនួនទៅប្រកួតជូននឹងលើកទឹកចិត្តដើម្បីឲ្យស្ដារសមត្ថភាពឡើងវិញ ឯកឧត្តមឧត្តមសេនីយ៍ឯកបណ្ឌិតជីមិនហេងទីប្រឹក្សាផ្ទាល់សម្តេចកិ ਲਾ ហោមសកខេងប្រធានអង្គភាពកិ ਲਾ នគរបាលជាតិនឹងជាអគ្គលេខាធិការសហព័ន្ធកិ ਲਾ ទូកានូនឹងរយអ៊ីងកម្ពុជានៅព្រឹកថ្ងៃទី15ខែមិถุนាឆ្នាំ2020នេះបានចុះសួរសុខទុក្ខនិងនាំយកសម្ភារៈឧបករណ៍មួយចំនួនធំជូនដល់កីឡាករការណីជ្រើសជឿចិត្តថ្នាល់សហព័ន្ធកិ ਲਾ ទូកានូនឹងរយអ៊ីងកម្ពុជាដែលកំពុងសម្រួលការវឹកហាត់ឡើងវិញនៅមាត់ទន្លេបាសាក់ក្រុងតាខ្មៅខេត្តកណ្ដាលបន្ទាប់ពីសម្រាប់បណ្ដ រយៈ2.3ខែតាមសេចក្តីប្រកាសជូនដំណឹងរបស់ក្រសួងអប់រំយុវជននិងកីឡាដើម្បីការពារជំងឺ Covid-19 នេះកាលនោះឯកឧត្តមបណ្ឌិតបានពំលោមនាំក្នុងការសាក់សោះຕົកក្នុងសេចក្តីនិងរលឹករបស់សំដេចក្លាហោមសកេញប្រធានសហព័ន្ធកីឡាទូកកាណូនិងរអិងកម្ពុជាដល់កីឡាករកាលនីក្រុងវាក់ទាំង22 ឯកឧត្តមប្រធានបានជំរុញនិងលើកទឹកចិត្តដល់កីឡាករទាំងអស់ឲ្យបន្តប្រឹងប្រែងហ្វឹកហាត់បន្ថែមទៀតដើម្បីត្រៀមខ្លួនប្រជែងយកមេដាយពីអន្តរជាតិនានាពិសេសព្រឹត្តិការស៊ីហ្គេមឆ្នាំ2021នៅវៀតណាមនិងស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ឯណំបណ្ឌិតបានផ្តល់អនុស្សាវរីយ៍បន្ថែមដល់កីឡាករការណីធ្នាលគឺធ្វើហាត់ដោយអំណត់អត់ធន់រូបរាងសាមគ្គីជាកម្លាំងតែមួយដើម្បីអភិវឌ្ឍសមត្ថភាពបច្ចេកទេសឈានទៅកម្រិតគុណភាពខ្ពស់ប្រគល់ដណ្ដើមយកមិនដៃមកជុំអង្គភិបនិងជុំព្រះរាជវិនិច្ឆ័យនៃចក្រភពពីការប្រគួតកម្រិតអន្តរជាតិផ្សេងផ្សេងលើកមកមាត់ជាតិលើឆាកអន្តរជាតិ ចំណាំជាមួយគ្នានេះនោះឯកឧត្តមក៏បានក្រានរំលឹកបន្ថែមដល់ជំនឿចិត្តធ្នាល់ត្រូវគោរពវិន័យឲ្យបានខ្ជាប់ជួនស្ដាប់ការណែនាំរបស់គ្រូអង្វឹកតាមបច្ច័យទេ ហើយការវឹកហាត់ត្រូវហាត់ក្នុងមហាគ្រូសាកីឡាទຸກតែមួយមិនត្រូវគុំគួនឬចောင်းគំហឹងដាក់គ្នាដែលនាំឲ្យបែកបាក់សាមគ្គីផ្ទៃក្នុងក្នុងក្រមឡាយដល់តែសម្ភារៈដែលចែកជូនដល់កីឡាករកាលានីក្រុងវឹកទាំង22រូបរមៀនសំលៀកបំពែកសម្រាប់វឹកហាត់44កំភេស្បែកជើង22គូទឹកអាកុលជែលសាប៊ូលាងដៃនិងឧបករណ៍វោះកម្ដៅ